ពីព្រោះខ្ញុំជាអ្នកគ្រូមីងរបស់ឯងឯងត្រូវស្ដាប់ខ្ញុំអេឯងសើចអី សើចមនុស្សគួរឲ្យអស់សំណើចជាងគេហ្នឹងណា អ្នកណាមនុស្សគួរឲ្យអស់សំណើចជាងគេ គិតមើលខ្លួនឯងទៅ អេសងតូចអេឯងមិនទាន់ឆ្លើយទេថាព្រមស្ដាប់សម្ដីខ្ញុំទេ យើងនិយាយតែប៉ុណ្្នឹងទេបើសិនជានាងមានចិត្តចង់សហការមែននោះទៅរកនៅកន្លែងនោះទៅ ខ្ញុំធ្វើមិនដឹងថាលោកនិយាយជាការពិត អេបៃសានបៃសាន ហើយចាប់តាំងពីខ្ញុំរើបានកន្លោស្អាតមកចលងដែលធ្លាប់តែស្ងប់ស្ងាត់មិនក៏មានមនុស្សមកច្រើនយ៉ាងនេះហើយរឿងនេះប្រកាសជាមានការពាក់ព័ន្ធគ្នាហើយអូត្រូវហើយឬមួយក៏ពួកគេគឺមករកកន្លោនេះទីដឹងបាទទេខ្ញុំត្រូវតែយកកន្លោនេះទៅលះឲ្យទៅបានហឹម boleh លាក់ទុកសិនយ៉ាយ៉ាចាំមើលពួកឯងរកយ៉ាងម៉េចទៅអេឲ្យចុះស្រីស្លៀកពាក់សនោះខ្ញុំគួរដោះស្រាយយ៉ាងម៉េចណា អេចៅថៃនេះលឹបលោលឹបលោតើគេចង់ធ្វើអីនោះមើលទៅរូបរាងគេប្រកបជាតរស្រីបិសាចនោះប្រហែលជាមានផែនការធំអីហើយ ណានេះគឺជាពស់ដែលទេពធីតាធ្វើការ ចាប់បានប្រមាណក្បាល ធ្វើតាមការណែនាំរបស់ទេពធីតាមិនតិចមិនច្រើនទេគឺ7ក្បាល សុទ្ធតែពស់ខ្មៅមែនទេ គឺសុទ្ធតែពស់ខ្មៅទាំងអស់បើសិនជាមានមួយក្បាលណាមិនមែនពណ៌ខ្មៅទេពធីតាអាចសម្លាប់ខ្ញុំមកជុះ ហេឯណាមនុស្សមិនក៏មិនឃើញហ៎ហេទ្វារនៅមិនក៏បែកឬមួយគេភ្លេចបិទមិនខ្វល់ទេខ្វល់ទេណោះសិនខំត្រូវតាំងស្មារតីតាំងស្មារតី ចៅថៃលោកដាច់ខាត់កំលេងល្បិចដាក់ខ្ញុំអីសោះ ខ្ញុំមិនហ៊ានទេទេពធីតាពោះឃើញទេពធីតាបញ្ញាប់ហត់ឈាមពោះពៅកម្លាំងមិនមិនមែនមានរឿងសំខាន់អី ខ្ញុំមិនខ្លាចនឹងប្រាប់លោកទេប៉ុន្តែបើសិនជាលោកនិយាយចេញទៅដឹងលទ្ធផលចុងក្រោយហើយមែនទេ អូបាទខ្ញុំនឹងហើយខ្ញុំមានចិត្តស្មោះចំពោះទេពធីតាគ្មានពីរទេបើសិនជាមានចិត្តក្បត់សុំឲ្យត្រូវរន្ទះបាញ់រឿងមិនសប្បាយចិត្តពីមុនគ្រាន់តែជាការយល់ច្រឡំទេគឺជាការយល់ច្រឡំ ខ្ញុំត្រូវទៅភ្នំជូសៀនរកកញ្ចក់បិសាចនៅអណ្ដូងភ្នែកបិសាចដើម្បីទប់ទល់ជាមួយសង្ឃពូតៃសង្ឃពូតៃប្រកាសជាស្លាប់ បើជាងកញ្ចក់បិសាចប្រកាសជាខ្លាំងហើយមែនទេ ចាំបាច់ចង់ដឹងច្រើនទេ បាទទេពធីតាពូ បានហើយអស់កិច្ចការរបស់លោកហើយលោកទៅវិញចុះកុំឲ្យអ្នកផ្ទះលោកសង្ស័យ អូបាទ អេសៀនខុងឲ្យមកវិញហើយគ្រូពូកណាមានរឿងសំខាន់ចង់ជម្រាបគ្រូពូរឿងអីទៅខ្ញុំនិយាយទៅបិសាចពួកខ្មៅបានស៊ីពួកខ្មៅ7ក្បាលដើម្បីបើកម្លាំងធាតុរួចហើយនាងនឹងទៅយកកញ្ចក់បិសាចនាងថាកញ្ចក់បិសាចអាចទប់ទល់ជាមួយគ្រូពូបានកញ្ចក់បិសាចកញ្ចក់បិសាចគ្រូពូកញ្ចក់បិសាចនោះជារបស់អីទៅយើងក៏មិនដឹងថាកញ្ចក់បិសាចជារបស់អីដែរប៉ុន្តែប្រកាសជាមានវេទមន្តឯងដឹងថាកញ្ចក់បិសាចនៅណាដូចជានៅអណ្ដូងភ្នែកបិសាចនៃភ្នំជូសៀនភ្នំជូសៀនបងបិសាចពោះរកកញ្ចក់បិសាចបានប្រកាសជាគ្មានផលល្អសម្រាប់ពួកយើងទេគ្រូពូពេលនេះពួកយើងគិតយ៉ាងម៉េចអញ្ចឹងជូសៀនខំឲ្យត្រឡប់ទៅវិញសិនទៅកុំឲ្យគ្រួសារចៅសង្ស័យលើឯងណាគ្រូពូខ្ញុំកណាមិនទៅវិញបានទេហើយកណាទ្រាំនឹងចៅសាយឈិញមិនបានទេគេចេះតែចាប់ដៃចាប់ជើងរបស់កណាពិតជាគួរឲ្យស្អំខ្លាំងណាស់គ្រូមិនមែនទេហ៎សៀនខងអឯងទៅជាចិត្តសិនទៅស្ដាប់គ្រូពូណាហើយដឹងទេភារកិច្ចឯងធំណាស់ឯងត្រូវចាំលួចយកដំណឹងបើគ្មានដំណឹងមិននឹងអាចចាប់បិសាចបានតើត្រូវទេហើយនេះបើថ្ងៃណាមួយបិសាចមិនទាន់ចាប់បានភារកិច្ចឯងមិនទាន់ចប់ទេគ្រូឲ្យពាក្យពីរម៉ាត់ចុះអត់ធ្មត់ដឹងទេប៉ុន្តែគ្រូពូកុំនិយាយច្រើនប្រញាប់ទៅវិញទៅនេះជាបញ្ជាដឹងទេអឺអញ្ចឹងកណាទៅហើយហេឈប់សិនឲ្យប្រយ័ត្នផងយប់ឡើងពេលចូលដេកត្រូវបិទទ្វារឲ្យជាប់ដឹងទេទៅទៅ អីសងទេពអញ្ចឹងឲ្យអ្នកណាទៅរៀបរាំងបិសាចទៅយកកញ្ចក់បិសាចនោះគ្មានជម្រើសផ្សេងទេមានតែសៀនមីអើយដល់កន្លះថ្ងៃហើយចង់ដេកឲ្យស្រួលផងក៏មិនបានកណ្ដឹងឈានខុនស្អីទេខូចហើយតែដឹងគួរឲ្យធុញមែនអបាសិកាហួភីហួកណ្ដឹងនេះបើគ្មានការវាមិនបន្លឺសំឡេងទេប្រកាសជាគ្រូពូមានរឿងអីហើយ ឈីឆាមានរឿងត្រូវហើយអញ្ចឹងឆាប់ទៅទៅឆាប់ឡើងអូអ្នកណាចាប់ខ្ញុំឆាប់ឡើងខ្ញុំទៅអ្នកណាលោកគ្រូពូបិសាចពូនោះមិនយ៉ាងដឹងថាកញ្ចក់បិសាចនៅព្រំជូសៀនទៅរឿងនេះយើងមិនច្បាស់ទេតែទោះជាយ៉ាងណាពួកយើងត្រូវរារាំងបិសាចពោះទៅភ្នំជូសៀនអញ្ចឹងក្លាប់លឹងសៀវឈុយផ្អាកតាមរកបណ្ដោះអាសន្នសិនមែនទេប្រកាសជាត្រូវរកប៉ុន្តែភារកិច្ចសំខាន់នៅពេលនេះពួកយើងត្រូវរារាំងបិសាចពោះរកកញ្ចក់បិសាចសិនចំណែកឯកឡនោះអាត្មាមានមធ្យោបាយហើយសរុបទៅពេលនេះពួកឯងប្រញាប់ទៅភ្នំជូសៀនទៅភ្នំជូសៀនឈ្មោះនេះស្ដាប់តែដូចជាសាហាវណាស់មនុស្សទៅភ្នំប្រហាទេវតាដូចជាទៅរកស្លាប់ហើយមិនខុសទេហើយនេះពួកឯងត្រូវតែប្រយ័ត្នផងកុំនិយាយច្រើនទៀតប្រញាប់ចេញដំណើរទៅភ្នំប្រហាទេវតារារាំងបិសាចពោះរកកញ្ចក់បិសាចត្រូវចាំត្រូវតែទៅមុននាងមួយជំហានដឹងហើយដល់ឡើងខ្ញុំទៅដល់ឡើងខ្ញុំទៅដល់ឡើងខ្ញុំទៅមានមនុស្សទេឡើងខ្ញុំចាញ់ទៅក្លិនស្អីហ្នឹងក្លិនស្អីក៏ស្អុយយ៉ាងនេះណោះអូយមិនកើតទេស្អុយណាស់សម្លាប់ហើយ